រៀមតិទីមត្រៃយប់ថ្ងៃទី20ខែកញ្ញាការប្រកួតកីឡាអាស៊ីលើកទី19បានបើកធួរជាផ្លូវការនៅក្រុងហាងចូវខេត្តជាយ៉ាងប្រទេសចិននេះគឺជាលើកទី3ហើយដែលប្រទេសចិនបានរៀបចំការប្រកួតកីឡាអាស៊ីបន្ទាប់ពីការប្រកួតកីឡាអាស៊ីក្រុងប៉េកាំងនៅឆ្នាំ1990និងការប្រកួតកីឡាអាស៊ីក្រុងក្វាងចូវនៅឆ្នាំ2010 អតតពលិកសរុបលើកទី100000ទីពួញនេះណាមកពីរដ្ឋសមាជិកទាំង45នៃក្រមព្រះសាកីឡាអូឡាំពិកអាស៊ីបានសូមចូលរួមការប្រកួតលើកនេះក្នុងការប្រកួតលើកនេះបានរៀបចំប្រភេទកីឡាចំនួន40ប្រភេទគ្រប់ដាក់ណប់របស់អាស៊ីទាំងមូលនិងផ្សព្វផ្សាយបវធាកីឡាអាស៊ីយ៉ាងទុគលំទុគលីយ៍ការប្រកួតកីឡាលើកនេះ មានត្រងទรียៃធមបំផតវិនិច្ឆ័យចារិមបំផតក្នុងវីស័យក្រប10ធមទុឌលីបំផតណាបាមហាន់អោយខ្លួននៅកំឡុងអធិបុលដល់ខ្លាំងខ្លារបស់ចិនក៏នៅជាក្តីរង្គងទុកយ៉ាងកាកដាវនឹងការគ្រប់គ្រងយ៉ាងមុខមមរបស់ប្រជាជនអាស៊ីចំពោះការប្រកួតកីឡាអាស៊ីក្រុងហាងចូវក្នុងនាមជាការប្រកួតណាមានកម្រើកខ្ពស់បំផតនៅអាស៊ី ការប្រកួតកីឡាអាស៊ីបានផ្តុកនាំបំណងប្រាថ្នាដល់អបអរវត្តរបស់ប្រជាជនអាស៊ីជពួរសន្តិភាពសាមគ្គីភាពនិងភាពបារីយ៉ាបានជំរឿនសន្តិភាពតាមរយៈកីឡាជំរឿនសាមគ្គីភាពតាមរយៈកីឡាក៏ដូចជាជំរឿនភាពបារីយ៉ាបានតាមរយៈកីឡាគណៈពេលថ្លែងសនក្តាថាក្នុងពិធីបដិសង្ឃរាគេបទទួលស្វាគមន៍ ໃນពិធីມາກການប្រກួតកីឡាອາຊີក្រុងຮັງຈូវກາບີថ្ងៃທີ20ໄມເດືອນກັນຍາລາວຊິມພິງປະທານາຈັງບ່າມະຫັ່ນປີຄະເນີປະທານາໂດຍຄັ້ງເລືອຊິປົວການប្រກួតກីឡាອາຊີເລັກນີ້ក្នុងរយៈເປຮອບ10ឆ្នាំກຳລັງໂຕນີ້ໄດ້ສາບ່າຮັກສາສະຖຽນພາບຈະໂຕໂຕບ່າຊິເສດຖະກິດອາຊີບາງການລັງຍັງຊ້າប្រຫັດຊິບໍ່ຕາມມາຕອບ តាមមានសមមัติលុប5%នៃសេដ្ឋកិច្ចពិភពលោកអង្គការមួយនេះទីប្រជវត្ថុអន្តរជាតិបានប៉ាន់ប្រមាណថាអត្រារួមចំណែកនៃដបអាស៊ីជាពលកម្ពស់សេដ្ឋកិច្ចសកលក្នុងឆ្នាំ2023នឹងលឹះពី7%ក្នុងដំណើរការបង្កើតអាចារ្យអាស៊ីការប្រកួតកីឡាអាស៊ីគឺជាសាសីញាចូលរួមនិងញាជំរំ ប្រតិជនអាស៊ីរំពងទុកថាអៃឆ្លងតាមមរិយាកលាដែលជាភាសាទូទៅរបស់មនុស្សជាតិណាបែបញ្ចេញសម្ដែងសន្តិភាពទូទៅក្នុងការប្រតិបត្តិគ្នាជាក្រមក៏ដូចជា꽌ភាសោសន្ត្រានរបស់ស្រុកកំណើតកលាជាបង្ួចជាពួរអន្តរជាតិរបស់ប្រទេសមួយការប្រគួតកលាអាស៊ីក្រុងហាងចូវក៏បានធួរឲ្យអាស៊ីនិងពិភពលោកមើលឃើញប្រទេសជាមួយ ដែលប្រកបដោយភាពបាក់ទុឌឌីរយៈកដៅនិងទំនើបក្នុងការប្រគួតលក្ខនេះអ្នកផងអ្នកមួងមិនត្រឹមតែនឹងទស្សនាការប្រគួតកលាកម្រិតខ្ពស់បណ្ដាតីថែមទាំងក៏នឹងបង្កើនសាមគ្គីភាពនិងមិត្តភាពក៏ដូចជាទូទៅអារម្មណ៍ពីការរួមបញ្ចូលគ្នានៃសោភ័ណភាពបុព្វេនិងស្មារតីកលាក្រោមការគ្រប់គ្រងយ៉ាងមុតមាំរបស់ប្រជាជនអាស៊ី ការប្រកួតកីឡាអាស៊ីក្រុងហាងចូវនឹងរួមចំណែកថ្មីក្នុងការជំរុញការពិវត្តកីឡាអូឡ িম ពិកក៏ដូចជាជំរុញសាមគ្គីភាពនិងមិត្តភាពរវាងប្រជាជនអាស៊ី